con khluot teang pi robos ni kram neu toj men tae cheh na rohot pa ma en chein kru mok bong rien dol pteah plik plik trochiek con khluot srei teang pi robos dara complain chung chah ni kram neng srei liep mien ajuk 75 chnam hai doy kan tae thom nieng toj lina neng lisa kan tae sro sat sat chiem so trolok mok mot mul complang ko ai srolanh ជាពិសេសកន្លងមកនិក្រមតែងបង្ហោះរូបថតបង្ហាញស្នាមញញឹមនិងមានមោទកភាពជាខ្លាំងដែលកូនភ្លោះស្រីទាំងពីរមិនត្រឹមតែស្រស់ស្អាតកាត់តាមម្ដាយរបស់គេទេថែមទាំងមានដងសិល្បៈមិនខុសពីឪពុកថែមទៀតគ្រាន់តែកូនស្រីទាំងពីរធំធាត់ឡើងដឹងខុសដឹងត្រូវបន្តិចនិក្រមនិងស្រីលៀបបានឲ្យគ្រូបង្រៀនអក្សរដល់កូនៗដល់ផ្ទះព្រោះបើតាមតារាកំប្លែងស្រីលៀបបានដឹងថានាងតូចទាំងពីរចង់ចេះចង់ដឹងណាស់ ហើយភាសាដំបងដែលនាងតូចទាំងពីររៀននោះគឺជាអក្សរខ្មែរយើងថ្មីៗនេះស្រីលៀបបានបង្ហោះទិដ្ឋភាពកូនៗរៀនអក្សរថ្ងៃដំបងនៅលើគណនី Facebook ថាអូនលីសានិងលីណារៀនអក្សរខ្មែរថ្ងៃដំបងអ្នកគ្រូមកបង្រៀនដល់ផ្ទះអូនចង់ចេះចង់ដឹងហើយរៀនភាសាអីក៏ដោយតែកុំភ្លេចភាសាខ្មែរនិងអក្សរសាស្ត្រខ្មែរគឺសំខាន់ណាស់សម្រាប់ប្រទេសជាតិ